តែធ្លាប់អានបានច្រើនទេអត់ទេណោះដូចតែគ្នាខ្ញុំនៅរៀនចឹងហើយព្រោះឯសារអីវារៀនពិបាកចូលតិចតែព្រោះតែអីដែលសំខាន់យើងពេលហ្នឹងគឺយើងត្រូវតែចេះអានបើមិនបាន100%ហើយណាក៏បាន70%ជាប់ដែរ។ OK ឥឡូវថ្ងៃនេះយើងមករៀនអាន ECG តែយើងមុនរៀនយើងអាន ECG យើងត្រូវដឹងថាតើ ECG paper ECG paper វាមានអឺ ECG នេះមានប៉ុន្មាន lead ណាអញ្ចឹងទាំងអស់មាន12 lead 12 lead នេះវាមាន lead នេះ6តែបើតាមជាក់ស្ដែងយើងចាប់តែ4ទេត្រូវទេតែគេ record 6អានេះ record ផ្នែកខាងក្រោយណាហើយចំណែក chest lead វា record ផ្នែកខាងមុខនៃបេះដូងអានេះផ្នែកខាងក្រោយនិងខាងក្រោមអានេះខាងមុខណាអញ្ចឹង chest lead នេះវាមានពី V1 រហូតដល់ V6 ហើយដល់ពេលនេះគឺយើងចាប់ឆ្វេងចាប់ស្ដាំចាប់ជើងឆ្វេងជើងស្ដាំណាហើយ direction របស់វាគឺរត់មកអាបាច់ទាំងអស់យល់ទេអានេះថា right axis ឃើញទេថា left axis រត់មករកបាច់ណាអញ្ចឹងអានេះគេហៅ ECG paper មុននឹងយើងអាន ECG យើងត្រូវដឹងថា ECG paper កន្លងកន្លងទាំងអស់នេះគឺចាំបាច់សម្រាប់ទៅរកមើល pathology របស់វាបើយើងអត់ដឹងពីអា normal របស់វាទេយើងរកអា patho វាអត់ឃើញទេណាអញ្ចឹង speed របស់វាដែលយើង set up រាល់ដងគឺមានន័យថា25មីលីម៉ែត្រក្នុងមួយ second ហើយអាបោកធំណានេះអាបោកធំនេះបោកធំហ្នឹងវាមានអាបោកទូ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 នៅក្រនៅហ្នឹងវាស្មើ1មីលីម៉ែត្រមិនថា duration មិនថា amplitude ទេគឺ1មីលីម៉ែត្រដូចគ្នាណា1មីលីម៉ែត្រតែនៅក្នុងហ្នឹងវាមាន5ប្រអប់ទូអញ្ចឹងក្នុងប្រអប់ធំនេះវាស្មើនឹង5មីលីម៉ែត្រយល់ទេហ្នឹងហើយអញ្ចឹងនៅក្នុងមួយ cycle beat របស់បេះដូងយើងគឺស្មើនឹង5ប្រអប់ធំជាធម្មតាអញ្ចឹងហើយបានគេថា25មីលីម៉ែត្រក្នុងមួយ second នោះអញ្ចឹង heart rate យើងវាបុកមក beat មកគឺមួយ second ហ្នឹងឯងណាហើយនៅក្នុងប្រអប់ទូនេះនៅពេលណាដែលយើងនិយាយពី duration របស់វាមានន័យថាប្រអប់ទូនេះវាស្មើនឹង0.04 second ណា0.04 second ហើយបើ5នេះ5ប្រអប់ទូទូនេះវាស្មើនឹង0.2 second ណាយល់ទេហើយបើយើងប្របែកទៅ millisecond ទៅអូឈឺក្បាលណាអញ្ចឹងកុំប្របែកវាទុកវាត្រឹម0ចុចក្នុងនិយាយយើងនិយាយតែ second សិនទៅបានហើយអញ្ចឹងក្នុងនេះយើងមកមាន P នេះ P value Q R S ណា S នៅនេះបន្ទាប់មកអានេះគេហៅ ST segment ពីនេះមកនេះពីនេះមកហៅ ST segment P U U នេះវាជាទូទៅក៏មិនមានក៏វាជា normal ដែរវាមិនសូវជាប៉ះតូចទេណាអញ្ចឹង voltage យើងនិយាយ voltage voltage វិញដូចគ្នាដែរនៅក្នុងនេះ1 1 1 millivolt ស្មើនឹង10ប្រអប់2ប្រអប់ធំនិយាយពី amplitude ណាយល់ទេ amplitude បានន័យថានេះភុចភុចភុចឡើងលើយល់អត់អាភុចភុចចុះក្រោមហ្នឹងក៏វា negative amplitude អានេះ positive ណាអាកន្លែងនេះគេហៅ isoelectric line ដែលវារត់ណារត់ទៅលើ line ហ្នឹងអញ្ចឹងអា amplitude នេះ10ប្រអប់ធំ10ប្រអប់ធំ10ប្រអប់ពីទូចស្មើនឹង1 millivolt ណានេះ10មីលីម៉ែត្រស្មើនឹង1 millivolt យល់ទេព្រោះដោយសារប្រអប់ពីទូយើងនេះស្មើនឹង1មីលីម៉ែត្រយល់អត់យើងនិយាយមីលីម៉ែត្រមីលីម៉ែត្រនៃប្រអប់បើនិយាយពី duration second ណាបើនិយាយពី amplitude និយាយពី volt យល់ទេអាហ្នឹងចេះគ្រប់គ្នាចេះជាមុនអានេះអឺកាត់ conduction system SA node AV node អឺបន្តអស់ហ៊ីបន្ទាប់មក branch left left right បន្ទាប់មក Purkinje នេះអាទីទីនេះ Purkinje fiber ណាកន្លែងហ្នឹងឯងដែលចរន្តរត់មកដល់នោះទៀតបាន depolarization របស់បេះដូង ventricle ណាអញ្ចឹងនេះ P ចាប់ផ្ដើម P មកអានេះ Q R S T នេះមានរបស់វាអានេះចាំនេះ AV node អឺ SA node depolarization អានេះវាចាប់ផ្ដើមចរន្តឆ្លងទៅដល់ AV node ហើយបានមាន P valve បន្ទាប់មកចរន្តវារត់ទៅដល់ bundle វា relax បានន័យថាវានៅ iso វាគាត់តែចរន្តរត់ទេបន្ទាប់មកវាចរន្តរត់ទៅដល់ bundle of His មិន10 branch 10 branch ហើយបានវារត់ចូលមក bundle of His បានចាប់ផ្ដើម depolarization របស់ ventricle ណាហើយអានេះអឺ repolarization របស់ ventricle និយាយច្រើនពេកឆាប់អត់បានអានណាអញ្ចឹងអីដែលយើងត្រូវរៀនគឺមានអា10ចំណុចនេះអឺអញ្ចឹងមុនដែលយើងអានយើងត្រូវស្គាល់ ID របស់ patient សិនណាត្រូវមើល ID របស់គាត់ថាតើគាត់ឈ្មោះអីអាយុប្រមាណណាហើយពីទូទៅក៏យើងអាចសួររក risk factor ដែរដើម្បីជំនួយនៅក្នុងការអាន ECG របស់យើងហើយ symptom របស់គាត់ណាអញ្ចឹងនៅក្នុងនេះគឺយើង calibrate standard ដាច់ខាត speed ត្រូវតែដាក់25ក្នុង1 second 10 millivolt អឺ10ម៉ែត្រក្នុងស្មើនឹង1 millivolt set up គឺចំហ្មងបើ set up ក្រុមហ្នឹងយើងត្រូវបូកអឺគុណថែមបើ set up លើហ្នឹងយើងត្រូវចែកអញ្ចឹងវាឈឺក្បាលអញ្ចឹងត្រូវ set up ចឹងមកវា automatic ជាមួយនឹងអារបស់យើងនេះវារត់ត្រូវមែននេះយល់ទេមូលហេតុដែលគេឲ្យធ្វើអញ្ចឹងតោះឥឡូវ10ចំណុចហ្នឹងមានមានមាន10ចំណុចហ្នឹងដែលយើងត្រូវរៀនណាហើយការអានរបស់យើងក៏ត្រូវអានតាម step ទាំងអស់ហ្នឹងដែរដោយសារយើងថ្មីថ្មីគឺត្រូវតែអានតាម step ហ្នឹងបើមិនចឹងទៅវល់ ECG ណាអញ្ចឹងការអាន ECG ទី1តើតមួយ rhythm rhythm របស់វាមាន regular irregular និង regular irregular មានអាមួយទៀត irregular irregular តែនេះយើងយកមកនិយាយបានន័យថា regular គឺយើងមើលពី R1 ទៅ R1 ថាតើចន្លោះនេះបោកវាស្មើគ្នាអត់ណាបើវាស្មើគ្នាបានន័យថា regular ហើយបើថាបើ irregular យើងមើលគាត់បោកនេះអានេះមិនមែនថា3បោកចង់ដល់ពេលមកនេះ2ដល់អានេះ3វិឡាអានេះ2ចុះអានេះ2អញ្ចឹងវា irregular ណាដល់ពេល regular irregular បានន័យថាអានេះវា regular ហើយវារត់មកនេះអានេះមួយទៀតហើយតែចែកដល់នេះមានអា2នេះមកជាមួយទៀតហើយមកគូលោតអានេះមួយមកមកគូទៀតទៅយល់ទេតែពិតវាជា regular irregular ដោយសារអីអានេះវាលោតមក normal មួយមកអានេះមកគូមកគ្នាវាទៅអានេះលោតមកអញ្ចឹងមកមកគូរបស់វាមួយទៀតទៅនៅវានៅក្នុង AV block តោះអានេះនៅក្នុង rate rate យើងចែកយើងមានពីរដែរ regular យើងត្រូវមានរូបមន្តអឺយកយកពីពី R1 ទៅ R1 នេះបើអស់វាហ្នឹងយកចែកយក300មកចែកនឹងអា R ហ្នឹងណាឧទាហរណ៍ដូច R នេះចឹងនេះនេះ1 2 3 4ណាអញ្ចឹងវាមាន4ប្រអប់អញ្ចឹងយក300ចែក4មកឃើញ75ឬក៏មួយទៀតយើងខ្ជិលចែកយើងរាប់ចេះហ្មងទៅបោកទី1 300បោកទី2 150បោកទី3 100បោកទី4 75បោកទី5 60ចឹងណាហើយយើងខ្ជិលចែកដល់នេះ irregular rhythm យើងយកចំនួននេះ R នេះទាំងអស់ហ្នឹងណានៅក្នុង6 second នេះមានន័យថាយក R យក R នៅក្នុង6 second គុណឲ្យ10 6វិនាទីព្រោះដោយសារអីប្រអប់ដែលយើងយកបាននេះអានេះ25ក្នុង1 second ហ្នឹងយល់ទេអញ្ចឹងយើងយក6 second នេះ R នៅក្នុង6 second ណាយកមកគុណនឹង10ណាអញ្ចឹងអានេះគេចង់និយាយថា25នៅក្នុង1 second នេះនេះ heart rate របស់យើងនេះមួយ cycle យល់អត់អញ្ចឹងអានេះបើគិតទៅ6វិនាទីយក R ក្នុង6វិនាទីគុណឲ្យ10យកអានេះចឹងថានេះ R នៅក្នុង6វិនាទីយើងរាប់ទៅឃើញ9យកមកគុណ10មកឃើញ90ណាយល់ទេគឺ ជួយចាយល់អត់នៅគៀនគៀនមកចិត្តចិត្តមកស្រួលណាយល់អត់ចេះតែងក់យល់ហើយតោះចូលដល់អាស៊ីម្ដងណាចំណុច អ្នកគ្រូ ទី សុំសុំ 3យើងពីអាស៊ី អ្នកអ្នកគ្រូសុំកន្លែង 9 អនោះម្ដងទៀតមើល អអហ្នឹងហ៎ បាទ 6 second យល់ទេ បាទ អញ្ចឹងក្នុងមួយ second មានប្រមាណប្រអប់តូច ក្នុងមួយ set ក្នុងមួយ second មានប្រមាណប្រអប់តូចប្រអប់តូចទេ មាន25 25ដល់ពេលប្រអប់ធំមាន5ណាអញ្ចឹងអញ្ចឹងយកយក5គុណនឹងប្រមាណ6ទៅវា20 30អញ្ចឹងវាមិនត្រូវ30ប្រអប់ធំយល់ទេ បាទចុះអាហ្នឹងបើយើងគិតអា6 second ហ្នឹងគុណនឹង10រាប់កំពូល O វិញអ្នកគ្រូបាទឧទាហរណ៍កំពូល O មាន12 12ហើយគុណនឹង6យកមកស្មើគុណនឹង6ឯតាតាអឺ12នាទី12នាទី6ដង1នាទីអ្នកអ្នកគ្រូយល់ មានមិនយកទៅគុណនឹង6 មានន័យថា12នាទីដើម្បីបាន1នាទីក្នុងប បានទៅ12នាទីវិញណាបានន័យថា limit របស់យើងយើងយកតែ6វិនាទីទេ យកតែ6វិនាទី ហ្នឹងហើយយកតែ6វិនាទីតាយកតែ6 cycle heartbeat តាយកមកនិយាយយល់អត់ ចុះបើយើងរាប់ រាប់ស្អី បើយើងរាប់យក RR interval ហើយគុណនឹង6យើងគិតថាក្នុងមួយ EKG ហ្នឹងវាមាន10វិនាទីអញ្ចឹងដើម្បីបាន1នាទី មើលឥឡូវឡើងសេលើក្តារខៀន ដូច ខ្ញុំខ្សោយចំណិតចឹងមកសេតែនិយាយវាអត់សូវច្បាស់ដូចមើលឡើងមក មើលមើលគេទៅទៅទៅខុស ព្រោះយើងតែសួរ ខ្ញុំហេតុបើសិនជាខ្ញុំចង់យកទេ ឡើងសេអត់ស្ដាប់ទេឡើងសេ ទៅទៅទៅ ខ្ញុំមើល ខុសទេគ្រូ គិតថាក្នុងមួយ EKG ហ្នឹងមាន10វិនាទី10វិ10វិនាទីអញ្ចឹង10វិនាទីដើម្បីបាន1នាទីយើងចង់ដឹងពីក្នុង1នាទីអញ្ចឹងពីក្នុង1នាទីយើងយកគុណនឹង6